ចឹងពន្លាយើងមើលវងកញ្ចក់ដល់ទៅប៉ុន្មាន3ចន្លោះហ្នឹងគេហៅអីគុណអញ្ចឹងយើងគុណ3តគ្នាអញ្ចឹងយើងអាចគុណបានតែ2 2សិនគុណបានតែ2 2សិនអញ្ចឹងវិធីគុណអានេះគេគុណម៉េចគេយក 2x គុណនឹង x ហើយគេយក 2x គុណនឹង6អញ្ចឹងយើងគុណមក 2x គុណនឹង x 2x ការ៉េ 2x គុណនឹង6 12x បន្ទាប់មកយកដក4គុណនឹង x ទៀតដក 4x ហើយយើងយកដក4គុណនឹង6ដកម៉ានគុណណាចា4គុណនឹង6 24ហើយកដានេះនៅគុណជាមួយនេះទៀតអីអញ្ចឹងកុំភ្លេចដាក់វងកញ្ចក់ហើយថែមអានេះដកដែរនេះណាអានេះនៅវងកញ្ចក់អានេះវងកញ្ចក់2ពេលគុណទៅនៅសល់វងកញ្ចក់តែម៉ានតែមួយទេហេតុអីត្រូវដាក់វងកញ្ចក់ព្រោះវាត្រូវគុណបន្តជាមួយនឹងអីដក x បូក1តើណាត់អញ្ចឹងកណនីក្នុងនេះសិនណាកណនីសិន 2x ការ៉េមានទៀតទេអញ្ចឹងយើងដាក់ 2x ការ៉េទៅដែរ2អ្នកនេះ x ដូចគ្នាកណនីមក 12x ដក 4x បូក 8x ហើយដក24ហើយកតាឲ្យអីដក x បូក1ចឹងអត់តាអញ្ចឹងយកវាគុណបន្តទៀតមកគឺ 2x ការ៉េគុណនឹង x ហើយ 2x ការ៉េគុណនឹង1អញ្ចឹងគុណមើលបានអីនេះដកផ្លេចសញ្ញាដក 2x គូ 2x ការ៉េគុណនឹង1បូក 2x ចា 8x ត្រូវគុណនឹងដក x ដែរដក 8x ការ៉េ 8x គុណនឹង1កន្លែងនេះមែនចានេះគុណនេះហើយនេះគុណនេះអូខេភ្លេចការ៉េចាហើយ 8x គុណនឹងដក x បានដក 8x ការ៉េ 8x គុណនឹង1បាន 8x ដក24គុណនឹងដក x នេះដកគុណនឹងដកបូកបូកនេះ24គុណនឹង x 24x ដក24គុណនឹងដក1ដក24នេះបូកប៉ះដកទៅជាដក24តោះយើងមើលតួណាដែលមានអថេដូចគ្នា x គូបអេគេរកអាស្វ័យគុណធំមុន x គូបមានទៀតអត់ចឹងសរសេរដដែល x ការ៉េនេះ2ដក8ចាដក6 x ការ៉េហើយ x x នេះ 8x បូក 24x បូក 32x អត់ការ៉េទេចាហើយដកហ្នឹង24អញ្ចឹងប៉ុណ្នេះចម្លើយរបស់យើងនេះពលាអស់ហ្នឹងហើយពលាតកន្សោមអស់វងកញ្ចក់។